សួស្ដីគម្រោងលោកអ្នកមកកាន់មេរៀនអំពីការប្រើប្រាស់ Google Maps របស់យើងនៅក្នុងមេរៀននេះយើងនឹងស្វែងយល់អំពីវិធីជួយរំលែកទីតាំងនៅក្នុង Google Maps ទៅកាន់មនុស្សដទៃដើម្បីជួយពួកគេក្នុងការប្រើប្រាស់ហាន់ទីនៅចុងបញ្ចប់នៃមេរៀននេះលោកអ្នកនឹងចេះបញ្ជូនទីតាំងណាមួយនៅលើផែនទីទៅកាន់ទូរស័ព្ទដៃរបស់យើងជួយរំលែកឲ្យអ្នកដទៃបានដឹងអំពីទីតាំងនៃចំណុចណាមួយនៅលើផែនទី បញ្ជូនព័ត៌មានអំពីផ្លូវធ្វើដំណើរណាមួយនៅលើផែនទីទៅកាន់ទូរស័ព្ទដៃរបស់យើងចែករំលែកឲ្យអ្នកនិពន្ធបានដឹងអំពីផ្លូវធ្វើដំណើរណាមួយនៅលើផែនទីចែករំលែកបញ្ជីទីតាំងដែលយើងបានបង្កើតជាមួយអ្នកនិពន្ធនៅពេលដែលយើងប្រើប្រាស់ Google Maps នៅលើកុំព្យូទ័រយើងអាចបញ្ជូនទីតាំងណានាមកកាន់ទូរស័ព្ទដៃដែលយើងកំពុងប្រប្រើ processer បើទូរស័ព្ទដៃរបស់យើងត្រូវបានភ្ជាប់ជាមួយកគណនី Google របស់យើងដើម្បីបញ្ជូនទីតាំងណាមួយមកកាន់ទូរស័ព្ទយើងត្រូវជ្រើសទីតាំងនោះដោយចុចលើឈ្មោះរបស់វារួចហើយចុចលើ Send to your phone ពេលនោះប្រភេទទូរស័ព្ទក៏បានភ្ជាប់ជាមួយកគណនី Google របស់យើងនឹងលេចចេញដើម្បីឲ្យយើងជ្រើសយើងអាចបញ្ជូនមកទូរស័ព្ទដៃផ្ទាល់ឬ email ទីតាំងនោះមកកាន់កគណនី Gmail របស់យើង យើងនឹងតူតួបានសារមួយឬ email មួយនៅលើទូរស័ព្ទដៃរបស់យើងដែលការណាយើងចុចលើវា Google Maps នឹងបើកបង្ហាញទីតាំងដែលយើងបានបញ្ជូនប្រសិនបើយើងចង់ផ្ញើទីតាំងមជ្ឈុលផែនទីណាមួយយើងត្រូវដៅមជ្ឈុលទីតាំងលើផែនទីរួចហើយចុចលើ coordinate របស់វាបន្ទាប់មកយើងចុចលើ send to your phone រួចអនុវត្តដោយជំហានមុនៗដែរ Google Maps ក៏អនុញ្ញាតឲ្យយើងអាចចែករំលែកព័ត៌មានអំពីទីតាំងណាមួយជាមួយអ្នកដទៃផងដែរការចែករំលែកព័ត៌មានអំពីទីតាំងជាមួយអ្នកដទៃមានអត្ថប្រយោជន៍ច្រើនយ៉ាងដូចជាការផ្តល់ទីតាំងណាត់ជួបឬទីតាំងប្រជុំដល់ក្រុមអ្នកចូលរួមដើម្បីឲ្យពួកគេមានភាពងាយស្រួលក្នុងការស្វែងរកទីកន្លែងនោះដើម្បីចែករំលែកព័ត៌មានអំពីទីតាំងណាមួយទៅអ្នកដទៃយើងត្រូវអនុវត្ត ដោយចំហៀនខាងលើដែរតែជំនួសឲ្យការចុចលើ send to your phone យើងត្រូវចុចលើប៊ូតុង share ជំនួសវិញយើងអាចចម្លងដំណរ link ដោយចុចលើ copy link រួចហើយផ្ញើដំណរ link នោះទៅកាន់អ្នកផ្សេងតាមរយៈសារដូចជា email messenger whatsapp ឬក៏ telegram ជាបានយើងក៏អាចបង្ហោះផ្សាយទីតាំងតាម facebook បានផងដែរ ក្នុងពូកាចៃរំលែកទីតាំងតាមមជ្ឈុលផែនទីយើងអនុវត្តដូចជំហានមុនមុនដែរប្រសិនបើយើងចង់ផ្ញើព័ត៌មានអំពីផ្លូវធ្វើដំណើរមកកាន់ទស្សនសបដៃរបស់យើងឬទៅការអ្នកតន្ត្រីយើងត្រូវបង្កើតផ្លូវធ្វើដំណើរជាមុនដោយក្នុងមេរៀនទី5មុននេះ ក្នុងឧទាហរណ៍នេះខ្ញុំបានបង្កើតផ្លូវធ្វើដំណើរមួយដែលចេញពីវិជាស្ថានបច្ចេកវិទ្យាកម្ពុជាមកកាន់អង្គការ ODC រួចហើយបន្តដំណើរទៅបញ្ចប់នៅនាយកដ្ឋានបច្ចេកវិទ្យាព័ត៌មានដើម្បីផ្ញើព័ត៌មានអំពីផ្លូវធ្វើដំណើរមកកាន់ទូរស័ព្ទដៃយើងត្រូវចុចលឺ Send directions to your phone រួចហើយអនុវត្តដោយជំនាញមុនមុនដែរ ក្រុមហ៊ុនរបស់យើងចង់ផ្សាយផ្សព្វផ្សាយទៅអ្នកដូចទីយើងត្រូវចុចលើមនុយនេះរួចហើយចុចលើ Share or embed map យើងអាចចម្លងដំណរ link ដោយចុចលើ copy link រួចហើយផ្សាយដំណរ link នោះទៅកាន់អ្នកផ្សេងតាមរយៈសារដូចជា email messenger whatsapp ឬក៏ telegram ជាដើមដូចដែលយើងបានអនុវត្តកន្លងមក បើសិនបើយើងចង់ផ្ញើបញ្ជីទីតាំងដែលយើងបានបង្កើតនៅក្នុងមេរៀនទី6យើងត្រូវបើកបង្ហាញបញ្ជីនោះដោយអនុវត្តដូចក្នុងមេរៀនទី6ដែរដើម្បីចែករំលែកបញ្ជីទីតាំងយើងត្រូវចុចលើប៊ូតុងបីចំណុចនេះរួចហើយចុចលើ Share list យើងត្រូវចុចលើ Get link to share ដើម្បីទទួលបានតំណ link ដែលយើងអាចចម្លងដោយចុចលើ Copy link រួចហើយផ្ញើឲ្យអ្នកតន្ត្រីដោយដែលយើងបានអនុវត្តមុននេះសូមចំណាំថានៅណាក៏ដោយឲ្យតែមានតំណลิงก์នេះសុទ្ធតែអាចបើកប្រើប្រាស់បញ្ជីទីតាំងបាននៅពេលណាមួយដែលយើងសម្រេចចិត្តថាយើងជោគជ័យរំលែកបញ្ជីទីតាំងទៀតហើយយើងត្រូវអនុវត្តដូចមុនដែរដោយចុចលើប៊ូតុងបីចំណុចនេះរួចហើយបដូរទៅ Share មកជា Private វិញ លោកនេះអាចស َال បងអនុវត្តវិធីទាំងប៉ុន្មានខាងលើបន្តទៀតហើយយើងនឹងជួបគ្នានៅមេរៀនទី8បន្តទៀតខ្ញុំបាទមកនិមົນសូមអរគុណ